chó tôm cô rộp kẹ nạ ạc thập đầy chi tí cô rộp cô rộp lột cá lột ốm lột phú nẹt minh chi tí cô rộp cô rộp lột cú nẹt cú chi tí sỏ lạnh xa lục sơ tiền xích mì trầy Việc bạc thông tam miên nhông ao sơ tiền ó miên chật sập bài rịch riêng chỉ ti bom phótប្រកបដោយកតញ្ញូតាធម៌ដល់ជ្រាលជ្រៅបំផុតនិងសូមគោរពស្វាគមន៍ចំពោះគណៈអធិបតីជាកិត្តិយសលោកគ្រូអ្នកគ្រូដែលបានរៀបចំពិធីវិវាកុមារអន្តរជាតិថ្ងៃ1មិថុនាដោយយើងខ្ញុំទាំងអស់គ្នាដែលកម្មវិធីនេះឆ្នាំមុនធ្វើនៅសាលាបឋមសិក្សាដូចអីថ្ងៃទី1មិថុនាជាថ្ងៃប្រារព្ធពិធីវិវាកុមារអន្តរជាតិនៅលើពិភពលោកកុមារទាំងអស់រំលឹកឡើងវិញនៅការឈឺចាប់ដែលពួកហ្វាស៊ីអ៊ីស្លែបានយកកុមារជាង400នាក់ទៅសម្លាប់ចោលមិនតែប៉ុណ្ណោះនៅប្រទេសកម្ពុជាយើងកាលពីឆ្នាំ1975ដល់1979ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមពួកគេបានបង្ខំឲ្យកុមារធ្វើការឥតឈប់ឈរព្រមទាំងបង្អត់អាហារទៀតផងជាលទ្ធផលកុមារត្រូវស្លាប់រាប់ម៉ឺននាក់នៅសម័យនោះប៉ុន្តែបច្ចុប្បន្ននេះកុមារមានសិទ្ធិឡើងវិញហើយកុមារមានសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានការការពារសិទ្ធិក្នុងការចូលរួមនិងសិទ្ធិទទួលបានការអភិវឌ្ឍប្រកបដោយសមភាពនៅក្នុងសង្គមដូចនេះយើងខ្ញុំទាំងអស់គ្នាជាកុមារសូមបដិញ្ញាចិត្តថានឹងខិតខំរៀនសូត្រឲ្យបានល្អប្រសើរដោយស្ដាប់ដំបូន្មានឪពុកម្ដាយលោកគ្រូអ្នកគ្រូចេះជួយទុកធុរៈអ្នកដទៃគោរពវិន័យសាលាដើម្បីឲ្យខ្លាចខ្លួនជាកុមារ3ល្អគឺកូនល្អសិស្សល្អនិងមិត្តល្អពិសេសជាងនេះទៅទៀតយើងខ្ញុំនឹងមករៀនឲ្យបានទៀងទាត់សរសេរអក្សរឲ្យមានរបៀបស្មើលើស្មើក្រោមធ្វើកិច្ចការផ្ទះដែលលោកគ្រូអ្នកគ្រូដាក់ឲ្យជាប្រចាំមិនតិចនំនឹងចំណីដែលក្រសួងហាមឃាត់ញ៉ាំដែលធ្វើឲ្យប៉ះពាល់សុខភាពនិងមិនចោលសម្រាមផ្ទះដាក់ឡើយជាទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណម្ដងទៀតចំពោះគណៈអធិបតីជាកិត្តិយសលោកគ្រូអ្នកគ្រូនិងសូមគោរពជូនពរបវរសួស្តីសិរីមង្គលចូលមានដល់គ្រប់ក្រុមគ្រួសារគណៈអធិបតីជាកិត្តិយសលោក